ស្ងាត់ស្ងាត់លោកនៅស៊ីលឿនត្រូវបានតឡាកាសម្រាប់គុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1តាមទីការបង្កប់ឲ្យគុំខ្លួនរបស់សាលាដំបងរាជធានីភ្នំពេញក្រោមការចោទប្រកាន់ពីបទចាងដឹងរឿយរាយលំអិតបន្ថែមពីណាលូសូមទតទស្សនាបន្តជាមួយនឹងខ្ញុំនៅមុននេះបន្តិចលើបណ្ដាញសង្គម Facebook របស់លោកខេងលងបានឲ្យដឹងថាកាលពីខែទី28ខែធ្នូឆ្នាំ2020តារាចម្រៀងប្រតិកម្មរស្មីហងមៀ លោកនៅស៊ីនឿនត្រូវបានតុលាការសម្រេចឃុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1តាមដីកាបង្គាប់ឲ្យឃុំខ្លួនរបស់សាលាដំងងរាជធានីភ្នំពេញក្រោមការចោទប្រកាន់ពីបទគំរាមកំហែងថានឹងធ្វើឲ្យខូចនិងប្រើអំពើហិង្សាទៅអ្នកកាន់កាប់អចលនៈវត្ថុដោយសិទ្ធិជិរកប្រព្រឹត្តនៅចំណុចផ្ទះលេខ1729ផ្លូវលំ គំរូប្រែកតឡុងទី2សង្កាត់ចាក់អងរែកក្រោមខណ្ឌវិច័យរាជធានីភ្នំពេញកាលពីឆ្នាំ2019នៅថ្ងៃទី29ខែធ្នូឆ្នាំ2020បានទទួលបានការស្របស្រួលតាក់សាឡាដំងរាជធានីភ្នំពេញក៏បានចេញលិការសម្រាប់អនុញ្ញាតឲ្យនៅក្រៅខុំបណ្ដោះអាសន្នដោយសំអាងហេតផល8ចំណុចម្ដងថ្ងៃទី30ខែធ្នូឆ្នាំ2020នេះលោកនៅស៊ីលឿនក៏បានជួបបាញ់ ជាពិភិសាជាមួយខ្ញុំបាទហេងឡុងក្នុងនាមជាប្រធានសមាគមសិល្បៈស្មាក់ចេតជួយសង្គមដើម្បីស្វែងរកពងពាក់មេធាវីស្មាក់ចេតរបស់សមាគមក្នុងការការពារសិទ្ធិនិងជួយរោគយុតិធមជួយគាត់តាមផ្លូវច្បាប់លោកនៅស៊ីនឿនបានបញ្ជាក់ថាទីតាំងដែលលោកបានចូលរស់នៅតាំងពីឆ្នាំ2009ប៉ុន្តែឆ្នាំ2013ទើបលោកបានដាក់សូមការកັບប្រើប្រាស់នៃឃ្លីពីអញ្ញាធរ កាណីនេះយាយខ្ញុំកំពុងតែពិភាក្សានឹងពីគ្រូយោបល់ជាមួយ மேTV នឹងក្រុមការងារផ្នែកច្បាប់ដើម្បីការពីនឹងជួយរកហេតុតិធ្ធមតាមផ្លូវច្បាប់ចាស់នេះគឺជារឿងរ៉ាវដែលលោកហេងឡុងបានប្ដឹងតាក់ទងទៅនឹងលោកនៅស៊ីនឿនផងដែរដែលតាក់ទងទៅនឹងមានករណីចាប់គេចាប់ពីបទប្រអំពើហុងសានទៅលើទ្រព្យសម្បត្តិផងដែរតាក់ទងនឹងរឿងរ៉ាវលំអិតនេះនេះខ្ញុំនឹងបង្ហាញ់ជូនបើសិនជាមានការអាប់ដេតបន្តタイム ចាក់ប៉មិញថ្ងៃនេះក៏បានបញ្ចប់អរគុណព្រិមិតដែលតែងតែនិយមតាមដាននៅលើ FB The Linew របស់នាងខ្ញុំបើសិនបាទលោកអ្នកចង់បន្តទទួលបានប៉មិញថ្មីថ្មីរីករាយផ្លែផ្លែកហើយតวนហេតុការនោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉មិញថ្មីថ្មីបន្តតាមទៀតមានពីពេកសម្ដីទាំងណាមិនសមរម្យក៏សូមខន្តីអភ័យទោសជូនមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា